កូនក្មេងអត mình nghe em mang cái bài nè mai sẽ tận chô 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 chào chị cái khoái nghe ta vịt ạ. Ba đó đấy. Nè, chuẩn tiền tóc bạn. À mà nữ bị chặt khné khné. Nè, blue. Tại khăn đó khlá. Nè, blue mấy bạn ai. Chặt chặt luôn. Hả? Lấy bánh surprise hay. À mấy bạn nào mà chặt blue ai. Nè, tâm cái mình lại nè. Ai mình mà chặt. Nè, chơi mấy chơi mấy nhà lửa, nó phải cái trái nó phải cái đá nó lửa luôn đấy. Ai dễ chơi. Mà cà phê con luôn mà bạn. ไม่ใช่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 ไม
ឯងមិនធ្វើអត់ទេណាអត់មិនធ្វើមិនតែអត់ទេពុកម៉ែនិយាយថាបងនេះកូនបានមកធ្វើបောင်းនេះយាយនិយាយទីយាយអត់ទេអត់ទេកាលនេះកាន់តែមកលឺថាមកទៅទៅលឺមកហ្នឹងទៅទៅពេលត្រូវណានិយាយវិសំដៅចិត្តចៅដូចនិយាយមកអីអត់ខ្ញុំមកអត់ទេបាននេះណាអើមើលមែនឯងកាន់ទៅអាពួកថតកម្មការថតវីដេអូនេះឲ្យច្បាស់បងគេនិយាយតែមើលយកចាស់ហ្នឹងហើយតាមខ្ញុំខ្ញុំមកខ្ញុំមកខ្ញុំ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 ម៉ាក់ម៉ាក់ថាមកយ៉ាងមើលគេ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 នេះអត់ទេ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 ទៀតអស់ហើយអញ្ចឹងការរត់ទៅណាយណាយណាយអស់ហើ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 យអើអាយអាយចាំមកនេះអើអាយអាយលើយកឲ្យធ្លាក់លោកគ្រូវិញនេះអាយអាយលើយកឲ្យធ្លាក់លោកគ្រូវិញនេះអាយអាយទៅអោបអោមិញនេះអឺចង់ទៅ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